Bàជំរាបសួរនេះជារបៀបដែលយើងចូលទៅទាញយករបាយការណ៍ BMI ដើម្បីទុកនៅក្នុងសាលារៀនបាទដំបូងយើងចូលទៅក្នុងផ្ទាំងគ្រប់គ្រងរបស់សាលារៀនមកបាទបន្ទាប់មកទៀតយើងចុចទៅលើពាក្យថារបាយការណ៍បាទចុចលើរបាយការណ៍យើងនឹងឃើញបញ្ជីគេដាក់ថាបញ្ជីឈ្មោះសិស្សមាន BMI អញ្ចឹងយើងចុចនៅកន្លែងនេះមកបន្ទាប់មកទៀតយើងរើសថ្នាក់ចូលហៅថ្នាក់ទី6ចុះថ្នាក់ទី6មើលកឆ្នាំសិក្សាយើងរើសដែរមកហើយលើកនេះយើងអាចរើសលើកទី1និងលើកទី2ឬក៏លើកទី1ចុះបន្ទាប់មកទៀតយើងនឹងឃើញរបាយការណ៍នៅកន្លែងនេះហើយសិស្ស15នាក់មាន BMI ទាំង15អញ្ចឹងគេដាក់ស្គម2ស្គម G3 នេះមិនដឹងថាមិននេះថាមិនទេតែស្គម2នាក់ហ្នឹងហើយស្គម G6 ហ្នឹង6នាក់ធម្មតាតែ4នាក់ទេលើសទៅមកអត់មានថាត់3នាក់អញ្ចឹងយើងទាញរបាយការណ៍នៅកន្លែងនេះមកយើងចុចទាញមករបាយការណ៍នឹងទាញជា Excel ណាចាំតិចបាទពេលតែពេញហើយយើងចូលទៅបើកមើលមកបាទពេលដល់កន្លែងនេះវានឹងបង្ហាញកន្លែង download យើងអាចបើកវាមើលគំរូវាមកបាទនេះជាគំរូដែលយើងទាញបាទអរគុណអញ្ចឹងខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្ណេះ